លោកលីវីត្រៃលោកនៅម្នាក់ឯងទេបាទអាប៉ាន់តានៅអ្នកប្រុសចេះតែធ្វើការងារហើយអ្នកប្រុសនិយាយហើយប្រហែលថ្ងៃនេះគាត់រវល់ខ្ញុំស្ដាប់ឮហើយលោកចូលមកនិយាយជាមួយខ្ញុំពីបីម៉ាត់មកអឺបាទថាថាអ្នកស្រីមិនអីទេហ៎ចាំមិននឹងលោកខ្លាចខ្ញុំមានរឿងនេះអ្នកស្រីពិតជាមិនអីមែនណាខ្ញុំនិយាយស្រួលស្រួលជាមួយលោកយ៉ាងនេះលោកចេះតែឆ្ងល់មែនទីឬមួយក៏លោកចង់ឲ្យខ្ញុំនិយាយពាក្យឈ្គួតទៅលោកយល់ព្រមអឺខ្ញុំមិនហ៊ានទេខ្ញុំមិនដែលឃើញមនុស្សប្រុសម្នាក់ចូលចិត្តយកកសែងបែបនេះមកប្រើនោះទីជារបស់បងស្រីខ្ញុំទេលោកមិនលោកប្រាប់ខ្ញុំរួចហើយលោកមានបងស្រីដែលស្រឡាញ់លោកគឺជាកាសល្អណាស់អង្គុយចុះទៅអើទេខ្ញុំមិនហ៊ានទេមិនហ៊ានអង្គុយទេហេតុអីទៅមកពីលោកជាអ្នកបម្រើមែនទីអញ្ចឹងខ្ញុំកាន់តែថោកទាបជាងលោកតិចទីខ្ញុំជាអ្នកតូចជាទាសកោម្នាក់ទេអ្នកស្រីក៏មានភាសាអញ្ចឹងកាពិតគឺអញ្ចឹងមែនអ្នកស្រីអ្នកស្រីតើកាអីសុំអ្នកស្រីប្រាប់ខ្ញុំមកចុះខ្ញុំមានប្អូនប្រុសដូចជាលោកអញ្ចឹងខ្ញុំអន់ណាស់អ្នកស្រីដូចជាទេពធីតាឋានលើខ្ញុំសុខចិត្តធ្វើជាប្អូនរបស់អ្នកស្រីប៉ាត់មីនេះមែនណាស្នៀតសក់នេះលោកយកចុះបាទខ្ញុំទទួលថ្ងៃក្រោយអ្នកស្រីត្រូវការអីខ្ញុំនឹងធ្វើតាមបំណងរបស់អ្នកស្រីបងស្រីលោកចូលចិត្តការឈូកទីប្រត់តារោគប្រាក់ឲ្យខ្ញុំបងថ្លៃសាលាជួនកាលគាត់ទ្រាំការលំបាកគ្រប់យ៉ាងតែគាត់មិនដែលធ្វើអ្វីដែលមិនកប់បីក្នុងចិត្តនោះទេហាត់នេះគាត់តែងតែយកកន្សែងប៉ាក់ការឈូកជាប់ខ្លួនបានន័យថាការឈូកចេញពីពួកច្រំតែមិនប្រឡាក់ខ្លួនទេបងស្រីលោកខ្លាំងជាងខ្ញុំខ្ញុំមិនសមជាបងស្រីរបស់ទេអ្នកស្រីទេបងស្រីកុំនិយាយអញ្ចឹងដូច្នេះអ្នកស្រីក៏ចេញពីពួកច្រំមិនប្រឡាក់ខ្លួនដែរក៏មានកសែងមួយដែលប៉ាក់ពីផ្កាឈូកដែរខ្ញុំឲ្យលើខ្ញុំមិនដែលឃើញអ្នកស្រីណាដែលល្អនឹងអ្នកបម្រើស្មោះនឹងអ្នកបម្រើយ៉ាងចឹងទេខ្ញុំប្រកាសជួយអ្នកស្រីខ្ញុំនឹងជួយអ្នកស្រីឲ្យបានលោកតកែកើជាមនុស្សប្រកាន់សច្ចៈធម៌គឺជាអ្នកក្លាហានអ្វីក្មេងម្នាក់
មានលោកមើលការខុសត្រូវហាងអ៊ីឡាំងប្រកាសជាមានអនាគតល្អអស្ចារ្យហើយប្រកាសជាងឪពុករបស់លោកពីមុនទៅទៀតយើងសង្ឃឹមលោកជានិច្ចណាអើលោកតការឈិនសរសើរខ្ញុំពេកហើយការពិនហាងអ៊ីឡាំងរបស់យើងនេះក៏ធ្វើតាមសំណុំពររបស់លោកតការឈិនដែរថ្ងៃក្រោយសូមលោកតការឈិនហើយនិងបងប្អូនរបស់លោកជួយផងឥឡូវនេះយើងចង់ជំនិតនឹងគ្នាទៅហើយគួរតែជួយគ្នាទៅវិញទៅមកអញ្ចឹងហើយអញ្ចឹងខ្ញុំសូមអរគុណលោកជាមុនណាមិនអីទេហោះខ្ញុំលាទៅវិញហើយណាសូមអញ្ជើញបាទតែយើងតែយើងអ្នកស្រីយ៉ាងមិនទៅហើយនឹងអ្នកស្រីកំពុងតែសម្រាកដូចជាមិនអីទេមិនអីទេណាតើមែនទេពេញមួយថ្ងៃរសៀលទៅហើយគេនៅលើផ្ទះហ៎រឿងនេះខ្ញុំមិនដឹងច្បាស់ទេហើយខ្ញុំបានចូលក្នុងផងប៉ុន្តែគាត់ពិសារបាយថ្ងៃត្រង់ពិសាររួចហើយអាយនិយាយជាមួយយើងលឹបលោយ៉ាងនេះបាននេះថាថារសាអ្នកស្រីនឿយហត់ណាស់តើមែនទេមិនហត់ទេមិនហត់ទេនេះជាទូទីរបស់ខ្ញុំជាទូនីតិរបស់ខ្ញុំអ្នកស្រីចុះពីក្រែងតែម្នាក់ឯងគ្មាននរណាមើលការខុសត្រូវយ៉ាងនេះនេះសិនអើអានអានគឺជាមនុស្សកោធ្វើអ្វីក៏មិនបានគ្រប់គ្រាន់ឯងក៏គួរជួយមើលនាងផងបើសិនជាអ្នកស្រីមានបញ្ហាអីកើតឡើងនោះគឺជាកំហុសរបស់ឯងស្ដាប់បានទេបាទបាទឈីយិននេះមិនមែនជាកិច្ចការត្រឹមតែជួយពួកនាងប៉ុណ្ណោះទេពួកឆិនសិហាដឹងច្បាស់ណាស់លោកសុនចុងសានកំពុងតែបង្កើតសាលាយោធាឥឡូវនេះគេបាយជាពង្រឹកបន្ថែមកម្លាំងទ័ពផ្នែកសមាគមពាណិជ្ជកម្មបើសិនជានាងឃើញមានបញ្ហាអីមិនស្រួលត្រូវឲ្យខ្ញុំដឹងឲ្យតាន់ពីអរគុណបងតានីអូមែនហើយថ្ងៃក្រោយសាលាយុធាមានកិច្ចការអីទោះបីចំណាយឬសម្ភារៈផ្សេងផ្សេងសូមបងប្រាប់ខ្ញុំមកចុះឈីយីននាងគឺជាក្មេងស្រីម្នាក់ជាពិសេសមានលោកអ៊ូដឹកនាំនាងនាងប្រកាសជាមានប្រយោជន៍ដល់ពាណិជ្ជករជាច្រើននៅក្នុងស្រុកកងជើអរគុណបងតានីប៉ុន្តែខ្ញុំតែងតែយល់ថាខ្ញុំខ្លួនឯងធ្វើអ្វីមិនកើតទីកាលពីមុនអាប៉ាន់តែនោះក្រោយមកយ៉ាងមិនដែរម្នាក់ហ្នឹងឯងកុំរំលឹកពីគេអីមើលតែគេមិនខុសពីលពូអ៊ូនិយាយទេជាមនុស្សទុកចិត្តមិនបានស្ដាប់នាងនិយាយយ៉ាងនេះតែក្នុងចិត្តនាងមិនមែនគិតដូចនេះទីដែរទេខ្ញុំនិយាយជារឿងពិតខ្ញុំដឹងដែរលពូអ៊ូជាមនុស្សល្អម្នាក់មនុស្សដូចជាអាប៉ាន់តែអញ្ចឹងគឺគ្រាន់តែជាអ្នកក្រៅតែប៉ុណ្ណោះទេខ្ញុំដឹងល្អដឹងអាក្រក់ច្បាស់នេះអូនចាំទេទីនេះជាកន្លែងណាទីនេះគឺជាកន្លែងដែលយើងគឺតែងតែដើរលេងការប្រណិតក្មេង
ក្រោយពេលទំនេរខ្ញុំឲ្យប្រគុណតើមើលនេះបើមានការអីគាត់ទៅជួបនាងបានដែរស្វាគមន៍ទេស្វាគមន៍ប្រកាសជាស្វាគមន៍ស្វាគមន៍ទេហ្នឹងហើយចាស្វាគមន៍ណែតើប្រគុណចង់ធ្វើជាអ្នកការពារតាមែនទេអីយ៉ាឲ្យមកហើយហីមិញយើងនឹងឈឺយើងនិយាយពីរឿងអីមែនណាកំពុងតែនិយាយពីរឿងខ្ញុំណឹកខ្ញុំទេដឹងហីតើមែនដែរទេនិយាយតែផ្ដេសខ្ញុំមានរឿងអីនឹងឯងនោះមនុស្សដែលភ្លេចមុខភ្លេចក្រោយល្មើសគុណដូចជាឯងអញ្ចឹងយើងស្ទើរតែភ្លេចហើយថាឯងជាអ្នកណាខ្ញុំបានសន្យាជាមួយនាងខ្ញុំគ្រាន់តែសន្យានឹងនាងថានឹងផ្ដល់ដំណឹងតែមួយឲ្យតែនាងតែប៉ុណ្ណោះទេយើងសួរឯងតើមែនការអីវាចង់ធ្វើបាបខ្ញុំនឹងលោកពូហេតុអីក៏ឯងមិនប្រាប់អីដល់មុនទេវតាជាអ្នកដឹងឮកាលនោះខ្ញុំជួយថែរក្សានាងសៀវគេតាណាក៏មិនដែរប្រាប់ខ្ញុំដែរយ៉ាងម៉េចនឹងកាប់ចាក់គ្នាសំណាំងល្អមានបងតានេះបានជួយយើងហើយនេះហើយបានជាលោកពូអ៊ុនយាយថាឯងទុកចិត្តមិនបានពេលចាំបាញ់ពិតជាអត់បានការមែនបានហើយទុកថាខ្ញុំជិះពាក់នាងម្ដងចុះណាប៉ុន្តែខ្ញុំសូមរំលឹកនាងឲ្យហើយខ្ញុំគ្រាន់តែផ្ដល់ដំណឹងតាមដំណើរតែប៉ុណ្ណោះទេខ្ញុំធ្វើនេះក៏ព្រោះតែផ្ដល់សុវត្ថិភាពឲ្យអ្នកទាំងអស់គ្នាខ្ញុំមិនចង់ឲ្យគេគំរាមកំហែងលើពួកនាងក្រៅពីនេះខ្ញុំមិនជួយពួកនាងទៅធ្វើបាបកៅអីហ្វីនោះតទៅទៀតនោះទេអចារ្យឯងពិតជាចិត្តបានមែនមនុស្សប្រុសត្រូវតែធ្វើយ៉ាងនេះនោះដូចជាឯងជាងពិតជាល្ងង់អត់ដឹងអីមែនត្រឹមទៅណាលោកពុកខុនមិនបានជាថាខ្ញុំយ៉ាងនេះខ្ញុំយកសារមកជូនលពូទេណាសារទីផងណានេះពិតជាក្រាន់បើមែនត្បងហើយក៏ប៉ុន្តែនៅជាមួយនឹងកៅអ៊ីហ្វីក៏បាននិយាយថាឯងនឹងរកម្ចាស់ខុសបំណងហើយរឿងនេះឯងគួរតែពិចារណាដោយខ្លួនឯងទៅវិញទៅតើយល់ទេអ្នកប្រកាសយ៉ាងម៉េចហើយទៅរកកន្លែងផ្សេងទៅចាំពូនិយាយប្រាប់ឯងតិចចុះបាទទៅលពូជួយណែនាំអាឡាត់នេះផងឲ្យគេដឹងថាមនុស្សបែបណាដែលគេគួរតែរាប់ឯងនាងកំណឹកខ្ញុំអសោះណាឯងរឿងនឹងគឺអញ្ចឹងការពិតគឺអញ្ចឹងមែនណាពីមុនខ្ញុំតែតលើគេនិយាយពីនេះពីនោះដែរតែស្ដាប់លោកពូនិយាយយ៉ាងនេះខ្ញុំដូចជាយល់ខ្លះហើយតែនេះជាដំណោះរបស់អ្នកចំនួនមុនមានអីតាក់តងជាមួយកៅអ៊ីហ្វីទៅកៅអ៊ីហ្វីធ្វើការខុសគេខុសឯងមិនខុសពីឪពុករបស់គេដែលស្លាប់ទៅនោះទេយើងបារម្ភនឹងឯងនៅជាមួយនឹងគេជុំនឹងផលអាក្រក់តែប៉ុណ្ណោះឯងគួរតែគិតមើលទៅកុំនិយាយពីរឿងអ្នកប្រុសកៅអីខ្ញុំចង់រៀនវិជ្ជាគុណពីលោកពូហ្នឹងណាឯងពិតជាជឿយើងមែនទេអាយ៉ាពិតមែនណាផកយើងនាំឯងទៅកន្លែងល្អមួយកន្លែងណាទៅបើជាលិញឈប់ឈប់កំរត់កំរត់ជួយផងឈប់សោះឈប់ឈប់ហើយអាជីវកំរត់អាប៉ាតាជួយខ្ញុំផងយើងប្រាប់ឯងទៅនាងត្រូវកម្ដៅយើងមកជប់ទៅភ្លឺម្ចាស់របស់ឯងបានទទួលប្រាក់យើងហើយនោះអាយជឿណាមានអីចាក់តងមួយឯងប្រាប់អាយទៅចុះយើងគឺបាវជាលេងហ៊ូយណែយើងមិនតន់និយាយចប់ទេហ៊ូយយើងមិនតន់ចូលសំណាក់ប៉ាជាលេងណាអូយាហោប៉ាជាលេងនេះល្បីឈ្មោះមែនតើមកអបន្តែហ៎និយាយអីបានឆ្អែងនៅទីនេះខ្ញុំចង់សួរនាងដែរអ្នកត្រូវលុះខ្លួនចេញពីបនហាត់ឲ្យបានជាធ្លាក់ខ្លួនបែបនេះទៀតខ្ញុំនៅជាមួយនឹងក្រុមសម្ដែងមិននឹងស្មានថាលោកតាកាក្នុងក្រុមសម្ដែងនោះចិត្តអាក្រក់ទទួលប្រាក់ពីគេហើយយកខ្ញុំទៅលក់ឲ្យមនុស្សអាក្រក់ទៅហើយអាប៉ាន់តែបើសិនជាលោកមេក្រុមដឹងថាខ្ញុំធ្វើឲ្យភៀមមិនសប្បាយចិត្តពេលទៅវិញនោះគេនឹងវាយខ្ញុំស្លាប់មិនខានទេបើពេលនោះខ្ញុំមិនដឹងថាទៅណាទេអញជាមនុស្សល្អអាចជួយខ្ញុំផងតាប៉ាន់តែកុំទៅចោលខ្ញុំអត់ខ្ញុំគិតមើលសិនអត់ខ្ញុំគិតមើលសិនអើយដោះស្រាយយ៉ាងម៉េចគិតអាម៉េចទៅប៉ុន្តែនេះដូចជាហួសហេតុពេកហើយ
យើងប្រាប់ឯងប្រមាណដល់ទៅហើយថាកំណត់មនុស្សដែលមិនស្គាល់មកផ្ទះយើងមើលទៅយើងគួរតែឲ្យបងប្រុសរបស់យើងប្រដៅឯងហើយណាអត់ទេទេអ្នកប្រុសមិនបាច់ខ្វល់ខ្វាយទេមិនមែនអញ្ចឹងទេអ្នកប្រុសកំកាយពេកខ្ញុំក៏ដឹងដែរអ្នកប្រុសល្អនឹងអាជាវណែតាំងចេះណាចេះចុះប៉ិនមិនថាអ្នកប្រុសពេលនេះមានប្រពន្ធមែនប៉ុន្តែមានស្រីបម្រើមួយជាការល្អម្យ៉ាងណាហឹមប៉ុន្តែឯងផឹកស្រាអស់ប្រមាណហើយបាត់ជានិយាយយ៉ាងនេះជាមួយយើងហ៎អន្តែតាមពិតខ្ញុំចិត្តល្អអ្នកប្រុសបាច់ជំទាស់ខ្ញុំវិញអ្នកប្រុសអ៊ីងហ្វេអ្នកប្រុសជួយខ្ញុំផងអ្នកប្រុសជួយផងអាជីវកុំលឹកជង្គង់អីក្រៅឡើងនិយាយគ្នាមកបាទអ្នកប្រុសមិនទទួលខ្ញុំទេនោះខ្ញុំមិនក្រៅឡើងទេអ្នកប្រុសអើយទីពិតជាគួរអាណិតណាស់ទទួលនាងទៅឯងកុំលុំមន់អាជីវៈយើងឲ្យនាងទៅបម្រើមនុស្សម្នាក់តានាងសុខចិត្តទេបញ្ហាទេអ្វីអ្វីរបស់ខ្ញុំគឺអ្នកប្រុសជាអ្នកផ្ដល់ឲ្យខ្ញុំអ្នកប្រុសខ្ញុំធ្វើអីក៏ខ្ញុំមិនចំទាស់ដែរបានយើងទទួលនាងហើយអរគុណអាជីវមកជួបអ្នកស្រីអ្នកស្រីសុខស្ដីនាងឈ្មោះថាអានអានគឺជាអ្នកបម្រើផ្ទាល់ខ្លួនរបស់អ្នកស្រីថ្ងៃក្រោយត្រូវចេះជួយគ្នាទៅវិញទៅមកផងណានេះសិនតាមពិតឯនៅទីនេះក៏មានការទិដ្ឋានដែរថ្ងៃក្រោយកិច្ចការនៅទីនេះប្រកលតាអាជីវទៅឯងមើលការខុសត្រូវទៅខាងក្រៅបានហើយបាទអ្នកប្រុសជិញតើនាងនៅចាំអាជីវទេនាងគឺជំនួសគាត់បានម្នាក់ដែរបងជឿថាគេថែរក្សាអូនបានល្អអាជីវ៉ាថ្ងៃក្រោយពេលដែលលើកអ្នកស្រីគឺត្រូវតែប្រយ័ត្នប្រយែងចិត្តផងបើអ្នកស្រីអស់កម្លាំងអាចត្រូវជួយលើកអ្នកស្រីចាអ្នកប្រុសខ្ញុំដឹងហើយបងចេញទៅវិញតែយើងពូខុនណាអូមកហើយនឿយអាមកអង្គុយលេងទៅអង្គុយលេងទៅអូមែនណាតាមានកាយដែរនឹងលពូខុនណាខ្ញុំចង់សួរលពូថាសិស្សច្បងរបស់លពូឈ្មោះជាងជាងតើមានកូនចៅចំនួនក្រោយទេអូអត់ទេតាមពិតលោកម្ចាស់ឡអ៊ីងគឺមានហាងមួយឈ្មោះថាឈិញអ៊ីននៅក្រោយពេលដែលគាត់ត្រូវគេសម្លាប់ការលក់ដូរក៏ប្រគល់ឲ្យទៅកូនស្រីរបស់គាត់ហើម្នាក់នោះលោកក៏ស្គាល់ដែរតើហៅថាឈឺយិនណាចេញគួយចេញគួយបាទលោកអ៊ូការដែលឪពុកខ្ញុំនៅប្រទេសចិនបានញៀនឆ្នាំត្រឡប់ទៅស្រុកមិនយូរប្រហែលគាត់ក៏ស្លាប់បាត់ទៅមុននៅឪពុកខ្ញុំស្លាប់គាត់តែទៅដល់លោកជាងជនិតក្រោយមកគាត់តែរំលឹកលោកជាងមានជំនួយការម្នាក់ហៅឡអ៊ីងហើយព្រមទាំងសរសើរថាគាត់ជាមនុស្សឆ្លៀវវៃម្នាក់តែគួរឲ្យស្ដាយណាស់ពួកយើងមកដល់ទីនេះពួកគាត់ក៏ណែលោកអលិយាមនុស្សស្មានថាពួកយើងមានទំនាក់ទំនងនឹងគ្នាវែងឆ្ងាយយ៉ាងនេះពិតមែនហើយលោកអាឡិចសាន់តាខ្ញុំសួរលោកទៅមើលហេតុអ្វីបានជាលោកធ្វើឲ្យលោកមេតបយ៉ាងនៅអ៊ីងណាននោះ
មិនសប្បាយចិត្តយ៉ាងណោះខ្ញុំនិមិត្តភេទរបស់ខ្ញុំជាជនជាតិរុស្ស៊ីពួកខ្ញុំបានស្ដាប់គ្រូទីម្នាក់ប្រាប់ពួកយើងថាជាដងរ៉ែនៅជាប់មាត់ទន្លេប៉ុន្តែពួកយើងអត់ដឹងសោះថានៅម្ដុំមាត់ទន្លេទៅមុខគឺជាភ្នំរបស់គ្រូសាលោកមេតបយ៉ាងលោកមេតបយ៉ាងក៏ចោទថាពួកយើងធ្វើឲ្យប៉ះពាល់ដល់ភ្នំដូនតាគ្រូសាតកូលយ៉ាងទៀតផងនឹងណាគេចោទពួកខ្ញុំយ៉ាងអញ្ចឹងការពិតគឺអញ្ចឹងទេបាទពិតមែនហើយលោកពិតជាមានសំណាងល្អហើយឥឡូវនេះជាពេលថ្ងៃត្រង់ទៅហើយពួកយើងញ៉ាំអីម្ដងនិយាយគ្នាម្ដងទៅណែលោកអ៊ូខ្ញុំសុំទោសណាខ្ញុំចង់សួរលោកមួយម៉ាត់ការដែលលោកជាងជួបប្រទះគ្រោះថ្នាក់លោកឡអ៊ីងមាននៅកងជើទៀតលោកឡអ៊ីងគឺបានទទួលការផ្ដាំផ្ញើរបស់លោកជាងមើលការខុសត្រូវក្រុមហ៊ុននាំចេញនាំចូលនៅណានយ៉ាងការងាររកស៊ីរវល់ខ្លាំងណាស់ម្ចាស់ទៀតនេះការនងទំនាក់ទំនងមានការលំបាកហើយដូច្នេះហើយគ្រូសាតកោជាងគឺមានគ្រោះថ្នាក់យ៉ាងនេះរហូតដល់ពេលក្រោយមកទៅពួកយើងដឹងពីដំណឹងនេះការពិតគឺអញ្ចឹងហ៎អញ្ចឹងមុននឹងលោកជាងស្លាប់មានបន្សល់ទុកអ្វីដែលសំខាន់ដែរទេបាននិយាយពីរបស់វិញខ្ញុំគិតថាដូចជាមានតើនោះជាអ្វីហើយនៅណាទៅកាលនោះគ្រូសាកាសម្រាប់គ្រូសាជាងស្ទើរតែគ្មានសមម្នាក់របស់នៅក្នុងផ្ទះក៏ត្រូវគេប្លន់ចុះទៅដែរឥឡូវនេះហាងអ៊ីឡាំងហាក់ដូចជាធំយ៉ាងនេះមានពាក់កដាគឺជារបស់ហាងឈីងអ៊ីងត្រឹមត្រូវណាស់បើសិនជាលោកអេលិចសិនតាចង់ដឹងពីរឿងនេះមែនមិនក៏មិនទៅសួរគ្រូសាកាទេឆ្វេងបែត្រឡប់ក្រោយបែសម្រាហៃយ៉ានៅចំពោះមុខលោកតកាយឈិនធ្វើយ៉ាងនេះគួរឲ្យខ្មាស់គៀនណាស់ហើយមិនបាច់គួរសមទេតើតែប្រមាណថ្ងៃសោះមនុស្សដែលមិនធ្លាប់ឆ្លងកាត់ការបង្កើនអាចធ្វើឲ្យមានរបៀបរៀបរយយ៉ាងនេះឃើញថាអ្នកប្រធមមានរបៀបដឹកនាំកងទ័ពល្អណាស់លោកតកាឈិនសរសើរបងខ្ញុំយ៉ាងនេះថ្ងៃក្រោយគឺពួកយើងមិនចាំបាច់បារម្ភពេកទេទេមានប្អូនជាជាលើបងយ៉ាងនេះយើងដឹកនាំពួកគេបានល្អយើងក៏អរណាស់ដែរប៉ុន្តែយើងមានកិច្ចការខ្លះដែលយើងមានការខ្វះខាតនោះគឺជាបញ្ហាអាវុធហើយដូច្នេះហើយរឿងអាវុធនេះសំលុបមេតាជួយផងមែនណាស់ឥឡូវនេះមិនខ្វះមនុស្សមិនខ្វះចិត្តតស៊ូខ្វះតែបញ្ហាអាវុធទេរដ្ឋាភិបាលស្រាវជ្រាវតឹងតែងណាស់ឥឡូវនេះខ្ញុំចង់ធ្វើអ្វីកំកើតដែរមិនដឹងថាគិតធ្វើយ៉ាងម៉េចទៅវិញនោះទេមើលទៅលោកច្បាយខែដូចជាមិនទុកចិត្តលោកប្រធានឈិនណានាងគឺជាមនុស្សស្អាតបំផុតបានសុតបំផុតនៅក្នុងលោកខ្ញុំមិនឲ្យគេធ្វើបាបនាងទេដាច់ខាតបងស្រីអូអញមកហើយអញផឹកស្រាផឹកស្រាព្រោះថាមិនសប្បាយចិត្តយ៉ាងម៉េចនឹងអ្នកណាធ្វើបាបអញអត់ទេកន្លងមកមានគេធ្វើបាបខ្ញុំខ្ញុំឈឺចាប់តែមិនដាផឹកស្រាទេ
ន្តែនឹកដល់បងនឹកឃើញមនុស្សចោលមកសៀតអាក្រក់ដូចជាសត្វដែលឆាននោះធ្វើបាបបងខ្ញុំនេះខ្ញុំខ្ញុំនឹងនាំបងចេញប្រទេសនេះបើខ្ញុំជួយបងទេខ្ញុំមិនសមធ្វើជាមនុស្សប្រុសនោះទេខ្ញុំមិនសមជាដាច់ខាតរឿងបញ្ហាអាវុធត្រូវយកចិត្តទុកដាក់បន្តិចមើលទៅលោកប្រធានឈិនមិនជាយកចិត្តទុកដាក់ទីណាគឺគេជាអ្នកឲ្យយើងបង្កើតកងទ័ពសមាគមពាណិជ្ជកម្មហើយព្រមទាំងពង្រីកថែមទៀតហើយដូច្នេះហើយរដ្ឋាភិបាលគឺមានការចាប់អារម្មណ៍អំពីរឿងនេះពួកយើងគួរតែគិតយ៉ាងម៉េចដូច្នេះហើយយើងត្រូវតែគិតឲ្យបានវែងឆ្ងាយបន្តិចទៅបាទយើងត្រូវតែបង្កើតកម្លាំងរបស់ខ្លួនឯងយើងមិនមែនបង្កើតកងទ័ពសម្រាប់ការពារពួកគេប្រឆាំងខ្លួនឯងទេប៉ុន្តែយ៉ាងហោចណាស់ក៏ត្រូវមានអាវុធក្នុងដៃគ្រួសារតកូលឡមិនមែនជាគ្រួសារធម្មតាទេសប្តាហ៍នេះគ្រួសារតកូលឡហាក់ដូចជាមានព្រៀបលើពួកយើងខ្លាំងណាស់ឯងកុំភ្លេចណាស់ពួកគេមានកងទ័ពនៅពីក្រោយខ្នងទៀតផងបងនិយាយនេះធ្វើខ្ញុំនឹកឃើញរឿងមួយបើសិនជាពួកយើងនាំអាវុធតុងជាងទៅរួចទេហ៎ហ៎គឺឈិនថងមិញម្នាក់នោះជាសត្រូវរបស់ស៊ុនចុងសានប្រឆាំងគ្នាណាស់ធ្វើយ៉ាងនេះដូចជាប្រថុយពេកបើតែតើតើគេប្រយ័ត្នស៊ុនចុងសានដឹងមកយ៉ាទៀតសង្គ្រាមនៅកងជើលើកមុនគេបាក់កម្លាំងទ័ពច្រើនណាស់គេប្រហែលជាត្រូវការអាវុធច្រើនជាងយើងទៅទៀតបងនិយាយត្រូវមែនបើតែទោះយ៉ាងណាក៏ដោយក៏យើងត្រូវតែតាក់តងច្រកនេះឲ្យបានដែរឯងត្រូវតែប្រយ័ត្នសេះផ្កាមាសនោះផងពេលដែលគេសម្លឹងមើលឯងពិតជាចម្លែកណាស់អបូនហើយមានន័យជាមួយស្រីស្រីមែនបងចំណាយនឹងខ្ញុំហើយការពិតនៃនាងអ៊ីជាមួយនឹងអ្នកណាក៏ដូចតែគ្នាដែរបើមិនចឹងទេគេមិនហៅថាស្រីកាមាសឡើយគឺប្រជែងគ្នាជាមួយនឹងស្រីស្រីនឹងការរកស៊ីគឺពពេញដល់ល្បិចអបូនបងឮថាប៉ាន់តែចោលរៀនក្បួនតបជាមួយយើងតែគេនៅណាគេគ្រាន់តែឮថាគេនៅជាមួយនឹងបងហើយក៏រត់ទៅបាត់ទៅឥឡូវនេះគេទៅណាទៅរៀនក្បាច់គុណអីទេស្រែកគេចុះបងដឹងហើយចូលចិត្តគេជាមនុស្សឆ្លាតប៉ុន្តែបើឆ្លាតពេកក៏មានបញ្ហាដែរណាបងយល់ថាម្នាក់នេះល្បីច្រើនណាស់ទោះជាយ៉ាងណាក៏ដោយយើងគឺជាបងប្អូនគ្នាខ្ញុំអរគុណបងហើយប៉ុន្តែខ្ញុំគិតថាខ្ញុំតស៊ូប្រមាណក៏ខ្ញុំត្រូវតែទទួលផលប៉ុណ្្នឹងខ្ញុំមិនបដិសេធដាច់ខាតរឿងស្រែកជ្រឹកជន់មកកំនេះយ៉ាងមិនទៅហើយបងបានរៀបចំរួចហើយបងបានរៀបសំណាញ់មនុស្សដែលយើងសង្ស័យគឺក្នុងចំណោមមនុស្សទាំង3ដែលយើងយាមនៅក្នុងឃ្លាំងព្រមទាំងលោកគ្រូឆៅតើមួយណាជាអ្នកបង្កប់ហើយនៅក្បត់នោះគឺថាមិនទាន់ដឹងនៅឡើយទេហើយតែដឹងថាអ្នកណាជាអ្នកក្បត់ចាត់ការព្រៀមទៅកុំទុកឲ្យសោះនាំតែយុបយន់សបិនច្រើនចូលបាប៉ាន់តែជាអ្នកក្បត់វិញអាប៉ាន់តែត្រូវសម្លាប់គឺសម្លាប់ចោលអ្ហ៎លពូពួកគេផ្កាណាលពូអ่ะលពូលោកគ្រូនិយាយថាម៉េចលោកគ្រូថាគេអាចនៅទីនេះទៀតបានពេលធម្មតាឲ្យគេហាត់ជាមួយពួកខ្ញុំហាត់ដូចគេធម្មតាចឹងប៉ុន្តែលោកគ្រូប្រហែលថ្ងៃនេះមិនស្រួលខ្លួនហើយអ្នកឯងសូមលពូជួយជំនួសផងណាបានហើយនេះឈប់សិនហឹម
យើងសួរឯងទៅមើលសុខភាពរបស់លោកគ្រូយ៉ាងម៉េចទៅហើយលោកគ្រូចាស់ហើយតែតែមានការមិនស្រួលខ្លួនតែនេះជារឿងធម្មតាទេសូមលោកពូកុំបារម្ភអីមិនអីទេតែជម្រាបលោកគ្រូមួយម៉ាត់ទៅថាយើងនៅមើលការខុសត្រូវសម្រាប់ប៉ាជឿលិញឲ្យបានល្អដូច្នេះប្រយ័ត្នទៀតពូឈប់ផឹកស្រាបានតែយើងហាថាម៉េចទៅហាត់នឹងណាឲ្យឆាប់ឡើងបានតើអាយ៉ាលោកតាកាកាយខ្ញុំស្មានថាលោកភ្លេចខ្ញុំទៅហើយខ្ញុំមានរឿងអ្វីភ្លេចអ្នកនាងអីពួកយើងគឺជាដៃគូសហការគ្នារកស៊ីជាមួយគ្នាខ្ញុំចង់រកស៊ីជាមួយអ្នកនាងតទៅទៀតថ្ងៃនេះគឺមានកិច្ចការសំខាន់ចង់តាក់ទងរកស៊ីជាមួយអ្នកនាងម្ដងនេះគឺចង់ទិញមាសសុទ្ធឬមួយក៏ចង់ទិញអាភៀនទេបាទខ្ញុំត្រូវជម្រាបលោកជាមុនរដ្ឋាភិបាលយោធាឆៃឆេតាំងតាំងណាបើទោះជាឆៃឆេយ៉ាងណាក៏ដោយក៏គេមិនឆៃឆេអ្នកនាងអីដែរហើយមិនចាន់ទៀតនោះការរកស៊ីរបស់ខ្ញុំគឺមានតែអ្នកនាងនេះហ៊ានធ្វើលោកចង់រកខ្ញុំជួយដោះមនុស្សហ៎ខ្ញុំត្រូវការកំភ្លើងលោកឈួតទេនៅគាត់ចេះរកទិញកំភ្លើងជាមនុស្សមកពីតង់ជាងញោកល្អលោកកុំសង្ឃឹមឲ្យសោះម្យ៉ាងទៀតលោកមានបញ្ជាការឈិនកំពុងតែខ្វះកំភ្លើងខ្ញុំជឿថាគ្មានអ្វីដែលអ្នកនាងអ៊ីធ្វើមិនបាននោះទេរឿងនេះគឺស្រាច់ទៅលើយកស្អីមកបដោខ្ញុំចង់ដឹងដែរតើអ្នកនាងអ៊ីត្រូវការអ្វីខ្លះអឺសិស្សច្បងហ่ะហាត់ក្បាច់គុណពិតជាគ្មានន័យយ៉ាងនេះមែនទេហើឯងទៅហាត់តាមថ្ងៃអាសៀលក៏ចាត់ទុកថាអត់ន័យទៅហើយយល់ល្អឯងទៅផ្ទះអោបស្រីស្រីទៅតែនិយាយទេហើលពូហ่ะអឺអាប៉ុន្តែអូលពូពុនយ៉ាងមិនដែរហ្នឹងក្រាន់បាទទេហ្នឹងអូយហើយើងស្មានតែឯងរត់ទៅផ្ទះបាត់ហើយឈរត្រង់ហើអូយលពូហ่ะលពូនិយាយត្រូវមែនហ្មងមិនមែននេះគឺចេះស្រ័យថាគ្មានន័យគ្មានន័យអីមិនទេនិយាយចេះតែនិយាយហាត់ក៏ចេះតែហាត់ទៅតើអូមើលចុះជើងរបស់ឯងញ័រយ៉ាងនេះទៅហើយហ្នឹងនៅហាត់អីទៀតអើចុះទីនេះខ្យល់ខ្លាំងបាទមិនជឿទេយកអត់មួយសង្កត់ពីលើជើងខ្ញុំទៅវាលែងញ័របាត់ទៅហើយមែនទេអឺអញ្ចឹងអញ្ចឹងអីហៅខ្ញុំហៅប្រឹងប្រែងឡើងណាអមខ្ញុំប្រឹងអូអូអូយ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 ខាងនេះខាងនេះចុះក្រោមចុះក្រោមឲ្យខ្លាំងតិចឲ្យខ្លាំងតិចទៀតមែនណាឲ្យស្រួលណាអូយស្រួលស្រួលស្រួលអូមើលតើឯងពិតជាមានហ៊ានក្រហត់យើងមែនឯងទៅហាត់ក្បាច់គុណមែននេះហ៎មនុស្សយើងក៏ត្រូវមានមុខមាត់ដែរក្នុងនាមជាកូនប្រុសតើតារៀនចេះក្បាច់គុណខ្លះខ្លះបើមិនចឹងថ្ងៃក្រោយមានអនាគតពីណាមកអូយអូអ្នកប្រុសអីវិញអ្នកប្រុសអ្នកប្រុសមានជនបោះទីម្នាក់ថាចង់ជួបអ្នកប្រុសគេថាអ្នកប្រុសធំប្រាប់គាត់ឲ្យមករកអ្នកប្រុសហ្នឹងណាអានេះអាជីវ៉ាឯងមានកាយចង់និយាយជាមួយយើងហ៎គ្មានគ្មានអីទេគ្មានទេគ្មានទេមានអីមែនអត់ទេអត់ទេម្នាក់នេះគឺថការរបស់ខ្ញុំអ្នកប្រុសម្នាក់នេះគឺលោកអាលីសាន់តាសួស្តីសួស្តីខ្ញុំធ្លាប់ឮគេនិយាយដែរហាងអ៊ីឡាងនៅកងជើពិតជាអស្ចារ្យមែនតែខ្ញុំមិនស្មានថាលោកតកែកៅជាមនុស្សវ័យក្មេងយ៉ាងនេះណោនេះពិតជាអស្ចារ្យមែនខ្ញុំក៏មិនស្មានដែរនៅក្នុងនាមលោកជាជនបរទេសចេះនិយាយភាសាចិនច្បាស់យ៉ាងនេះ
ទេទេទេហាងអ៊ីឡាំងរបស់យើងមិនដែលរស់ស៊ីជាមួយនឹងជនបរទេសទេហើយខ្ញុំក៏មិនដឹងថាលោកនៅមកផ្ទះរបស់ខ្ញុំមានកិច្ចការអ្វីដែរអូសូមលោកកៅកុំយល់ច្រឡំណាថ្ងៃនេះខ្ញុំមិនមែនតាក់ទងការរស់ស៊ីជាមួយលោកទេពីព្រោះឪពុកខ្ញុំកាលពីជាង10ឆ្នាំមុននៅកងចៅធ្លាប់ទំនាក់ទំនងជាមួយនឹងឪពុករបស់លោកខ្ញុំមកតំណាងឲ្យឪពុកខ្ញុំសនេះសំណាលជាមួយលោកតែប៉ុណ្ណោះអូការពិនគឺជាកូនចៅមិត្តចាស់របស់ឪពុកខ្ញុំទេប្រសើរណាស់សំជើញជើញជើញសំទោសផងណាខ្ញុំប្រឡងក្នុងការរស់ស៊ីដូចយឺតពេកបន្តិចតែហើយខ្ញុំមិនដែលលឺឪពុករបស់ខ្ញុំប្រាប់ខ្ញុំអំពីការចាត់តោងជាមួយជនបរទេសតាមពិតមុនពេលដែលឪពុកខ្ញុំស្លាប់គឺឪពុកខ្ញុំទេជាអ្នកនិយាយប្រាប់ខ្ញុំពីរឿងទាំងអស់នេះតែប៉ុណ្ណោះណាអូការពិតឪពុករបស់លោកក៏ស្លាប់ទៅហើយដែរឪពុករបស់លោកក៏មើលទៅពួកយើងពិតជាមានវាសនាដូចគ្នាមែនខ្ញុំនឿថាឪពុករបស់លោកនិងឪពុកខ្ញុំស្គាល់គ្នាណាឪពុករបស់លោកទើបតែចាក់ចែងពីសំណាក់ប៉ាវជាលិញហើយគាត់ត្រូវការដៃគូសហការគ្នាហើយនេះហើយបានជាពួកគេទាំងអស់គ្នាទៅនៅស្រុកជីងទើហើយព្រមទាំងធ្លាប់ទៅហុងកុងថែមទៀតផងក្រោយមកពួកគាត់ទាំងពីរបានស្គាល់គ្នាធ្វើជាមិត្តភក្តិនៅជាងយាតែប៉ុណ្ណោះទីនេះបានហើយលោកសន្តាខ្ញុំសូមជម្រាបលោកតាមត្រង់ចុះណាលោកមកគ្រូសាកាហើយនឹងគ្រូសាជាងគឺធ្លាប់មានដំណោះនឹងគ្នារឿងនេះគឺជាពាក្យចចាមអារាមច្រើនណាស់ហើយដូចជាតែម្នាក់នេះគឺយើងក៏មិនគឺអញ្ចឹងទេខ្ញុំពិតជាអត់ដឹងមែនណាលោករកស៊ីស្អីដែរទៅនឹងរកស៊ីអីក៏ខ្ញុំធ្វើប៉ុន្តែសំខាន់គឺលក់ដូរទំនិញលក់ដូរលោកលីសាន់តាសូមមេត្តាអភ័យទោសផងប្រពន្ធរបស់ខ្ញុំមិនស្រួលខ្លួនបើមិនចឹងទេខ្ញុំចង់តែជួយពិសាបាយខ្ញុំមិនរំខានពួកលោកពិសាបាយទេថ្ងៃក្រោយខ្ញុំនឹងទៅហាងជួបលោកតែម្ដងបាទសូមមេត្តាអភ័យទោសលីសិនជូនដំណើរភ្ញៀវផងបាទលោកចាស់សូមជើញអ្នកប្រុសមិនបាច់ជាជនបរទេសនៅទីនេះយើងក៏អត់ដឹងដែរគេថាកាលពីមុនគឺជាភ្ញៀវរបស់ហាងយើងមើលទៅមនុស្សនេះដូចជាមានការចម្លែកណាមែនទេយើងយល់ថាគេប្រហែលជាចង់រកលេសតែប៉ុណ្ណោះទេដើម្បីចាត់តោងជាមួយនឹងអ៊ីងឡង់ចំណេញប្រាក់តែប៉ុណ្ណោះហៅបាយទៅអាជីវលោកលៀងមានតាអីការពិតគឺចេះទេណានាងក៏ដឹងដែរអ្នកស្រីរាប់អានខ្ញុំដូចប្អូនបង្កើតគាត់មិនសូវស្រួលក្នុងខ្លួនហើយក៏មិនសូវសប្បាយចិត្តជួនកាលត្រូវការពួកយើងនៅកម្ដរគាត់ជជែកលេងបាទនាងជួបគាត់កុំយល់ច្រឡំអស់ណាចាចាចាខ្ញុំមិននិយាយផ្លេះផ្លាស់ទេខ្ញុំទៅជួបអ្នកស្រីម្ដងណាក៏ខ្ញុំជម្រាបមុនដែរប្រសាណាប្រាក់នេះយកទៅទិញផ្លែឈើហូបទៅណាយកទៅអរគុណលោកលៀងលោកតលីដៃណាធម្មតាទេថ្ងៃក្រោយធ្វើការឆ្លាតបន្តិចខ្ញុំប្រកាសជួយមើលនាងខ្ញុំលើថានាងនឹងប្រុសកាលពីមុនធ្លាប់ស្គាល់គ្នាខ្ញុំមានប្រវត្តិថាទៀតពេលតំណេខ្ញុំខ្លំខ្លោយកម្ដៅអ្នកប្រុសអត់ទេអត់ទេគួរតាហៅគាត់ថាជាលោកម្ចាស់ខ្ញុំខ្លំខ្លោយកម្ដៅលោកណាណានាងទៅធ្វើការចុះអូ
ការពិតឯងលាក់ខ្លួននៅកន្លែងនេះទេហើយដូច្នេះបាទពូយើងហូបបាយអស់ហើយអត់ឃើញឯងហ្នឹងណាអូឯងតតស៊ូមែនហ្មងហើយនោះមកពីខ្ញុំគ្មានសំណាល្អដូចពូឯងទេពូឯងពេលដែលហាត់ក្បាច់កម៉ាខ្ញុំកំពុងតែលើកទឹកតាជូនអ្នកប្រុសទាំងអស់នោះហ្នឹងណាដឹងទេនេះសុំដោមួយអាធំជាងនេះបន្តិចបានទេបានដោមួយទៀតឈប់សិនអាប៉ាន់តែពូគុណកុំព្រិចផ្ដាស់ហាត់ក្បាច់គុណគឺមិនមែនហាត់មួយថ្ងៃពីរចប់ទេហើយសម្រាប់មួយផ្លែសិននៅលោកពូថ្ងៃនេះសិស្សច្បងបានហាត់ក្បាច់មួយខ្ញុំណាលោកពូចាំមើលណាអិចណាអិចអិចអិចបានហើយបានហើយបានហើយហើយមើលមើលហើយស្គាល់របស់នេះទេស្ថានភាពបច្ចុប្បន្ននៃប្រទេសចិនហើយអស់ចាំមែនណាខ្ញុំអាប៉ាន់តែចេះអសបានតែទួចខ្ញុំមើលសិភើធ្វើអីឲ្យខ្ញុំហាត់ក្បាច់គុណទៅពូក៏មើលបញ្ចូលដែរក្មេងៗនៅក្នុងសាលាយោធាមួយណាក៏គេរៀនសិភើនេះហើយដូច្នេះហើយឯងគួរតែមើលសិភើនេះខ្លះទៅដើម្បីយល់ដឹងខ្លះស្គាល់ឲ្យបានច្រើនកុំធ្វើដូចជាកែបក្នុងដងឲ្យសោះឬទេចប់សិនអាជីវ៉ាអាយមានកាយចង់និយាយជាមួយយើងហើយបានជាមិនហ៊ាននិយាយអត់គ្មានទេអាជីវ៉ានេះពិតច្រើនធំណាស់នាងហ៊ានខោយើងផងខ្ញុំមិនហ៊ានទេខ្ញុំពិតជាមិនហ៊ាននិយាយមែនអាជីវ៉ាយូរណាស់មកហើយយើងចង់សួរនាងឬមួយនៅពេលដែលយើងចង់នាំជឿអ៊ីងចាក់ចេញពីទីនេះនាងថាថ្ងៃនេះគឺថ្ងៃបុណ្យកំណើតរបស់នាងហើយហើយយើងទៅជួបនាងទៀតផងក៏ប៉ុន្តែនៅក្នុងយប់នោះគឺមានរឿងកើតឡើងគួរស្ដាយនិយាយទៅថ្ងៃនោះយើងប្រាំនាងឲ្យហើយណាប្រើច្បាស់មកកុំភ្លេចកុំកុហកយើងអសន្នខ្ញុំកុហកហើយខ្ញុំជំរាបអ្នកប្រុសខ្ញុំបានដំណឹងនេះពីកូនចាស់របស់កៅអ៊ីហ្វីកៅអ៊ីហ្វីសុំកំភ្លើងពីឈិនសៀហាតែឈិនសៀហាមិនទាន់យល់ព្រមហើយនេះកៅអ៊ីហ្វីក៏បញ្ញាប់ពឹងលើខ្លួនឯងដើម្បីបង្កើតកងទ័ពរបស់ខ្លួនឯងក្រុមការពាររបស់សមាគមទោះជាគ្មានអាវុធក៏គួរឲ្យយើងបារម្ភណាស់ទៅហើយតែបើមានអាវុធទៀតនោះដល់ពេលនោះពួកយើងជាយានពួកយើងនឹងមានកងទ័ពខេត្តយ៉ាងច្រើនយើងចំណាយប្រាក់មួយចំនួនពឹងលើសាលាយោធាទៅចុះកងទ័ពខេត្តពេលនេះច្បុកច្បាស់ណាស់ទៅហើយរាជអយុធ្យាសត្វតែសិស្សដែលបានទៅគឺស្ដីអាវុធអីក៏គ្មានដែរបើសិនជាពួកគេមកដល់ពួកយើងទាំងអស់គ្នាប្រហែលជាស្លាប់បាត់ទៅហើយណាលោកពូទោះជាយ៉ាងណាក៏ដោយយើងត្រូវតែហាមឃាត់ពួកគេកុំឲ្យមានកំភ្លើងសោះឲ្យកំភ្លើងខ្ញុំមួយមកខ្ញុំត្រូវការកំភ្លើងមួយឯងនិយាយថាម៉េចឲ្យកំភ្លើងខ្ញុំមួយខ្ញុំនឹងជួយសម្លាប់កៅអ៊ីហ្វីថាម៉េចលោកពិតជាហ៊ានសម្លាប់គេមែនទេខ្ញុំហ៊ានប្រសើរណាស់អាប៉ៅខ្ញុំចៅចប់សិនកាំភ្លើងយើងប្រកាសជាឲ្យតែឯងប្រាប់ខ្ញុំមកតើឯងមានលក្ខខណ្ឌអីខ្លះខ្ញុំត្រូវការប្រាក់ចិញ្ចឹមគ្រួសារសម្រាប់កៅអ៊ីហ្វីរួចហើយខ្ញុំមិនមានការស្ដាយទេប្រាក់200យន់តែយ៉ាងម៉េចដែរខ្ញុំមិនអាច500យន់អ្វីដែលនាងនិយាយ
គឺសុទ្ធតែជារឿងពិតអីខ្ញុំសុំសបត់អ្វីដែលខ្ញុំនិយាយបើសិនជាមានពាក្យកុហកមួយម៉ាត់ខ្ញុំនឹងស្លាប់ដល់រន្ទះបាញ់ពីណាចានម្លេះហើមិត្តភក្តិខ្ញុំគាត់ពឹងឲ្យខ្ញុំជួយថែរក្សាប្រាក់យន្តធំមួយចំនួនខ្ញុំក៏យកទៅឃ្លាំងប្រាក់ដូចជាប្រាក់សុទ្ធដើម្បីទុកដាក់ប៉ុន្តែបើបងស្រីត្រូវការចាំបាច់បងយកទៅចាយសិនទៅមិត្តរបស់ខ្ញុំប្រហែលឆ្នាំនេះមិនត្រូវការយកទៅវិញនោះទេម៉េចក៏ឯងនិយាយយ៉ាងនេះគេទុកចិត្តឯងឯងមិនត្រូវមានចិត្តលោភលន់ពេកទេស្មានតែហៅខ្ញុំទៅវិញសិនហើយណាណែយ៉ាងម៉េចនឹងបងស្រីហ៎ប្រយ័ត្នសុខភាពផងណាបងនៅសុកសុកតាមានបញ្ហាអីទៅអឺគ្មានអីទេប្រហែលថ្ងៃនេះមិនបានជួបបងខ្ញុំឃើញថាបងដូចជាស្គមជាងមុនមែននេះនេះប្រហែលខ្ញុំមើលច្រឡំបងស្រីហ៎ខ្ញុំមានកន្សែងមួយដ៏សំខាន់ខ្លាំងណាស់ចង់ជូនបងស្រីសូមបងថែរក្សាផងបានទេបងស្រីសូមបងថែរក្សាផងណាតើឯងបានកសែងនេះមកពីណានេះជាមិត្តសំខាន់ឲ្យមកខ្ញុំទេគាត់ស្អាតស្អំដូចបងស្រីដែរអ៊ីសិនឯងដូចជាមានបញ្ហាអីក្នុងចិត្តមែនទេអត់ទេទេនេះប្រហែលជាការងារនៅហត់ពេកហើយមនុស្សក្រដូចជាពួកយើងអញ្ចឹងប្អូនរៀនបានច្រើនធ្វើការជាមួយថៅកែល្អរកប្រាក់បានជាសំណាងល្អរបស់ប្អូនហើយតែបងស្រីសូមរំលឹកឯងបើសិនជាឯងជួបប្រទះឧបសគ្គអីនោះឬមួយក៏ទ្រាំមិនបានមិនបាច់ធ្វើក៏បានដែរកុំធ្វើបាបខ្លួនឯងអសោះដឹងទេខ្ញុំដឹងហើយមិននេះទេមិននេះទេបងស្រីកុំបារម្ភថ្ងៃក្រោយខ្ញុំចាំមកលេងនៅបងទៀតណាលីសិនណាអ្នកស្រីគឺខ្ញុំទេណាត្រង់នេះខ្ញុំលាងស្អាតហើយហេអ្នកស្រីរកលោកលាវមានការអីខ្ញុំឲ្យលោកលាវជួយទិញក្តារឲ្យនឹងជក់ឲ្យខ្ញុំខ្ញុំចង់គូកំនូកន្លងមកគាត់ចុចចិត្តសរសេរអក្សរណាគាត់ប្រហែលជាដឹងថាកន្លែងណាទិញបានល្អហើយហេណែអ្នកស្រីសុខភាពអ្នកស្រីល្អច្រើនណាដូចជាក្រាន់បាសជាងមុនបន្តិចតែដូចជាចុកចាំខ្ញុំមិនចង់ឲ្យអ៊ីងហ្វីដឹងបានជាមិនប្រាប់គាត់អ្នកស្រីឈប់ខឹងនឹងគាត់ហើយខ្ញុំអាយ៉ានេះជារឿងប្តីប្រពន្ធអ្នកទាំងពីរខ្ញុំអាប៉ាន់តៃនេះមិនគួរលុកមាត់ទេប៉ាន់តៃអញពិតជាមនុស្សល្អម្នាក់អ៊ីងហ្វីទោះជាមានទ្រព្យសម្បត្តិច្រើនយ៉ាងណាក៏មិនស្មើនឹងមិត្តល្អដូចជាអញដែរអាយ៉ាអ្នកស្រីសរសើរខ្ញុំពេកហើយ